ះបាទជ័យវរ្ម័នទី5ក្រោយពីព្រះបាទរាជេន្ទ្រវរ្ម័នទី2ទ្រង់សោយទីវង្គតទៅព្រះរាជបុត្ររបស់ព្រះអង្គដែលទ្រង់នៅមានវ័យក្មេងណាស់នៅឡើយទ្រង់បានឡើងសោយរាជស្នងព្រះអង្គដែលមានព្រះនាមក្នុងរាជថាព្រះបាទជ័យវរ្ម័នទី5ក៏ប៉ុន្តែប្រហែល6ឆ្នាំក្រោយគឺព្រះអង្គឡើងកាន់អំណាចពិតប្រាកដព្រះបាទជ័យវរ្ម័នទី5ទ្រង់ជាស្ដេចមានចំណេះវិជ្ជាជ្រៅជ្រះដោយបានទទួលការអប់រំពីសំណាក់ព្រះគ្រូបាធ្យាយរបស់ព្រះអង្គគឺព្រាហ្មណ៍យញ្ញវិរហៈហើយទ្រង់មានព្រះទ័យសណ្ដោសប្រណីនិងយុត្តិធម៌ណាស់ថ្វីត្បិតតែព្រះអង្គនិងមន្ត្រីជាន់ខ្ពស់មួយចំនួនកាន់សាសនាព្រះឥសូរក៏ប៉ុន្តែរជ្ជកាលនេះក៏ដូចជារជ្ជកាលមុនៗដែរព្រះអង្គទ្រង់បានជួយឧបត្ថម្ភព្រះពុទ្ធសាសនាដូចជាទ្រង់បានបញ្ជាឲ្យមន្ត្រីជាន់ខ្ពស់របស់ព្រះអង្គម្នាក់ឈ្មោះកតិខិតខំខ្នះខ្នែងជួសជុលនិងកសាងបន្ថែមថ្មីនៅព្រះពុទ្ធបដិមាជាច្រើនហើយបានជៀវពីបរទេសនៅក្បួនខ្នាតគម្ពីរដីកាផ្សេងផ្សេងខាងព្រះពុទ្ធសាសនាមហាយានថែមទៀតផងក្នុងរជ្ជកាលរបស់ព្រះអង្គព្រះបាទជ័យវរ្ម័នទី5ទ្រង់បានកសាងប្រាសាទតាកែវដែលចាត់ទុកថាជាហេមគិរីនៅចំកណ្ដាលក្រុងថ្មីចក្រយានត្រនគរីដែលព្រះអង្គទ្រង់បានបង្កើតឡើងឯព្រះគ្រូយញ្ញវិរហៈវិញបានបង្កើតស្នាដៃដ៏ប្រណិតបន្ទាយស្រីផងដែរព្រះបាទជ័យវរ្ម័នទី5ទ្រង់បានឡើងគ្រងរាជនៅឆ្នាំ668ហើយសោយទីវង្គតនៅឆ្នាំ1001ដែលមានព្រះមរណនាមថាបរមវីរៈលោកព្រះបាទឧទយាទិត្យវរ្ម័នទី1ក្រោយពីព្រះបាទជ័យវរ្ម័នទី5ទ្រង់សោយទីវង្គតទៅក្មួយខាងមេដារបស់ព្រះអង្គព្រះនាមឧទយាទិត្យវរ្ម័នទី1ទ្រង់បានឡើងសោយរាជស្នងព្រះអង្គក៏ប៉ុន្តែព្រះបាទឧទយាទិត្យវរ្ម័នទី1សោយរាជបានតែប៉ុន្មានខែប៉ុណ្ណោះព្រះអង្គក៏ទ្រង់ដាក់រាជឬក៏ទ្រង់សោយទីវង្គតទៅនៅក្នុងឆ្នាំ1002ក្រោយពីពេលនោះមកសង្គ្រាមស៊ីវិលមួយក៏បានផ្ទុះឡើងមានរយៈពេល9ឆ្នាំព្រះបាទជ័យវរ្ម័នក្រោយពីព្រះបាទឧទយាទិត្យវរ្ម័នទី1ទ្រង់សោយទីវង្គតទៅនៅរាជធានីយសោធបុរៈគឺក្រុងអង្គរក្នុងឆ្នាំ1002មានការជ្រើសរើសព្រះមហាក្សត្រមួយអង្គថ្មីដែលគេមិនបានស្គាល់ប្រវត្តិច្បាស់ឲ្យឡើងសោយរាជបន្តដែលមានព្រះនាមក្នុងរាជថាព្រះបាទជ័យវរ្ម័នក្នុងរាជរបស់ព្រះអង្គមានការបះបោច្បាំងដណ្ដើមរាជគ្នារវាងព្រះអង្គនិងក្សត្រមួយអង្គទៀតដែលយាងមកពីទិសខាងលិចដែលជាអនាគតព្រះបាទសូរ្យវរ្ម័នទី1ក្នុងច្បាំងដណ្ដើមរាជគ្នានេះក្នុងឆ្នាំ1006រាជធានីយសោធបុរៈគឺក្រុងអង្គរក៏ធ្លាក់ទៅក្នុងកណ្ដាប់ដៃនៃអ្នកដណ្ដើមរាជក៏ប៉ុន្តែសង្គ្រាមស៊ីវិលនៅតែបន្តអស់រយៈពេល4ឆ្នាំក្រោយមកទៀតពោលគឺរហូតដល់ឆ្នាំ1010ទើបព្រះបាទជ័យវរ្ម័នបានទទួលបរាជ័យទាំងស្រុងហើយក៏ទ្រង់សុគតក្នុងសង្គ្រាមនោះទៅដូច្នេះឃើញថាព្រះបាទជ័យវរ្ម័នសោយរាជពីឆ្នាំ1002ដល់ឆ្នាំ1010នៃគ្រិស្តសករាជក៏ប៉ុន្តែដល់ពេលទ្រង់សុគតទៅគេមិនបានដឹងពីព្រះមរណនាមរបស់ព្រះអង្គឡើយព្រះបាទសូរ្យវរ្ម័នទី1ព្រះបាទសូរ្យវរ្ម័នទី1ដែលទ្រង់បានដណ្ដើមរាជពីព្រះបាទជ័យវរ្ម័ននេះបានអះអាងថាព្រះអង្គទ្រង់ជាប់ព្រះញាតខាងមេដាព្រះបាទឥន្ទ្រវរ្ម័នទី1និងជាប់ញាតទៅនឹងព្រះរាជបុត្រារបស់ព្រះអង្គគឺយសោវរ្ម័នទី1ហើយទំនងជាមានកំណើតកើតជានៅដំរាលឹងនគរស្រីធម្មរាជដែលមានតំបន់លីហ្គោជាមណ្ឌលកណ្ដាលគឺដែនដីភាគខាងជើងជ្រោយម៉ាឡេស៊ីដែនដីនេះជាសម្បត្តិរបស់អាណាចក្រនគរភ្នំរួចបន្តមកចិនឡាទឹក
ហើយស្ថិតនៅជារបស់ខ្មែររហូតដល់ឆ្នាំ1220ទើបបាត់បង់នៅក្នុងការវាយដណ្ដើមរាជពីព្រះបាទជ័យវរវរ្ម័នព្រះអង្គរៀបចេញដំណើររៀបចំទ័ពពីខេត្តនគររាជហើយនាំទ័ពវាយទន្ទ្រានយកបានក្រុងអង្គរនៅឆ្នាំ1006ហើយធ្វើត្បិតតែរហូតដល់ឆ្នាំ1010ទើបព្រះអង្គទ្រង់វាយឈ្នះជាស្ថាពរក៏ដោយក៏ព្រះបាទសូរ្យវរ្ម័នទី1ទ្រង់បានចាត់ទុកថាព្រះអង្គបានឡើងសោយរាជតាំងពីឆ្នាំ1002គឺដំណើរគ្នានឹងព្រះបាទជ័យវីរៈវរ្ម័នម្លេះក្រោយពីបានជ័យជំនះហើយព្រះអង្គទ្រង់បានរៀបអភិសេកជាមួយនឹងអតីតអគ្គមហេសីរបស់ព្រះបាទជ័យវីរៈវរ្ម័នថែមទៀតផងនៅឆ្នាំ1011ព្រះអង្គទ្រង់បានបញ្ជាឲ្យនាម៉ឺនសពមុខមន្ត្រីធ្វើការស្បត់សច្ចាស្មោះត្រង់នឹងព្រះអង្គក្នុងគ្រប់កលៈទេសៈពោលគឺទោះស្ថិតនៅក្នុងពេលសង្គ្រាមក្តីឬក្នុងពេលមានសុខសន្តិភាពក្តីអត្ថបទសច្ចាប្រណិធាននេះមានចារនៅក្លោងទ្វារចូលទៅក្នុងព្រះបរមរាជវាំងព្រះបាទសូរ្យវរ្ម័នទី1ទ្រង់ជាស្ដេចសឹកដ៏អង់អាចក្លាហានបំផុតព្រះអង្គទ្រង់បានលើកទ័ពទៅវាយពួកម៉ូនៅហរិពញ្ជ័យលំហុននិងយុទ្ធនាការដោយជោគជ័យជាច្រើនលើកទៀតធ្វើឲ្យព្រះអង្គអាចត្រួតត្រាបានគ្របដណ្ដប់លើវាលទំនាបមេណាមទាំងមូលនិងវាលទំនាបទន្លេមេគង្គរហូតដល់លួងព្រះបាងនៃប្រទេសឡាវបច្ចុប្បន្នក្នុងវិស័យសំណង់ព្រះបាទសូរ្យវរ្ម័នទី1ទំនងជាបានស្ថាបនាបង្ហើយប្រាសាទភិមានអាកាសប្រាសាទតាកែវនិងគូបរៈនៃរាជវាំងក្រៅពីនេះព្រះអង្គបានកសាងប្រាសាទភ្នំជីសូផ្នែកខ្លះនៃប្រាសាទព្រះវិហារនិងព្រះខ័នកំពង់ស្វាយគឺព្រះបាទសូរ្យវរ្ម័នទី1នេះហើយដែលបានរៀបចំគម្រោងប្លង់ទីក្រុងអង្គរទី2ដែលមានប្រាសាទបាពួនជាស្នូលហើយដែលត្រូវបានកសាងឲ្យសម្រេចដោយព្រះរាជបុត្រឬចៅក្មួយរបស់ព្រះអង្គដែលសោយរាជបន្តពីព្រះអង្គក្នុងផ្នែកសាសនាវិញព្រះបាទសូរ្យវរ្ម័នទី1គឺជាព្រះមហាក្សត្រខ្មែរសម័យអង្គរដំបូងគេបង្អស់ដែលកាន់ព្រះពុទ្ធសាសនាមហាយានក្នុងរាជព្រះអង្គក៏ដូចជារាជមុនដែរធ្វើត្បិតតែព្រះអង្គកាន់ពុទ្ធសាសនាព្រះអង្គបានយកព្រះទ័យទុកដាក់នឹងព្រហ្មញ្ញសាសនានិងសាសនាឯទៀតដូចគ្នាជាក់ស្ដែងព្រះអង្គទ្រង់ចាត់ឲ្យមន្ត្រីរបស់ព្រះអង្គជួសជុលបូជនីយដ្ឋាននិងបដិមាផ្សេងៗខាងព្រហ្មញ្ញសាសនាក្នុងរាជធានីដែលខូចខាតដោយសង្គ្រាមស៊ីវិលជាដើមហើយក៏មានចំណានៃសិលាចារឹកខ្លះបានឲ្យដឹងថាក្នុងរជ្ជកាលរបស់ព្រះអង្គពួកកាន់សាសនាព្រាហ្មណ៍និងកាន់សាសនាព្រះពុទ្ធនៃយានទាំងពីរបានរួមរស់ដោយសុខសាន្តជាមួយគ្នាថែមទៀតផងព្រះបាទសូរ្យវរ្ម័នទី1ទ្រង់សោយទីវង្គតនៅឆ្នាំ1050នៃគ្រិស្តសករាជដោយមានព្រះមរណនាមថានិវេណរបត់